វិស័យរបស់រាជរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នក្នុងការអភិវឌ្ឍប្រទេសជាតិបាននឹងកំពុងផ្ដល់នៅជោគជ័យជាបន្តបន្ទាប់ពោលគឺកម្ពុជាសម្រេចបានទាំងស្រុងនៅការផ្សារភ្ជាប់គ្នារវាងស្ថិរភាពនិងសុខសន្តិភាពជាមួយនឹងកំណើនសេដ្ឋកិច្ចហើយប្រជាជនកម្ពុជាបាននឹងកំពុងរស់នៅប្រកបដោយសុខសុវត្ថិភាពផងដែរជោគជ័យនេះគឺសម្រេចបានតាមរយៈការខិតខំប្រឹងប្រែងរួមគ្នាក្នុងចំណោមទូអង្គពាក់ព័ន្ធទាំងអស់រួមជាមួយនឹងការដាក់ចេញនិងការដឹកនាំអនុវត្តជោគជ័យនៅនយោបាយឈ្នះឈ្នះរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងវិធានការសំខាន់ៗចាំបាច់នានារបស់រាជរដ្ឋាភិបាលកម្ពុជាជាក់ស្ដែងក្រោមការដឹកនាំដ៏ប៉ិនប្រសប់និងវៃឆ្លាតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជារក្សាបាននូវសុខសន្តិភាពសណ្ដាប់ធ្នាប់សង្គមស្ថិរភាពនយោបាយស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចនិងជាពិសេសធានាបាននូវអធិបតេយ្យភាពបូរណភាពទឹកដីនិងការអភិវឌ្ឍគ្រប់វិស័យទន្ទឹមនឹងនេះផែនការយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលគឺសំដៅការផ្ដល់នូវសន្តិសុខសុវត្ថិភាពនិងឱកាសសម្រាប់ការរីកចម្រើននៃសេដ្ឋកិច្ចដើម្បីបង្កើនការងារច្រើនសម្រាប់ប្រជាពលរដ្ឋទូទាំងប្រទេសផ្លូវកន្លែងហ្នឹងព្រៃមានតែផ្លូវចូលដូចថាកង់ទៅរួចទេអត់បានស្អាតចឹងទេកូនប្រុសណាហើយដល់ឥឡូវនៅបានផ្លូវក៏ស្អាតហើយវើតបាក់ស្រះក៏បានទៀតដល់អញ្ចឹងទៅវាច្បាយច្បាយខ្ញុំមកងាយឡើងច្បាយច្បាយឃើញភ្លើងមកស្រះចាចៅឯងហើយដល់បានដែរចំដាច់លោកធ្វើបានផ្លូវបានស្រះហ្នឹងខ្ញុំអអអំភើបមើលអីចឹងមានផ្លូវមានស្រះមានលបងហើយទឹកលើបានទឹកជាជួនបានប្រើខ្លះប៉ុន្តែគ្រាន់តែថាវានៅល្អស្រួលជាងមុនឬប្រាកដស្រួលស្រួលស្រួលយ៉ាងម៉េចបាទស្រួលបានទឹកប្រើហ្នឹងបានស្រោចដំណាំស្រោចអីខ្លះចឹងផ្លូវធ្វើដំណើរផ្លូវក៏បានស្អាតចាអីថាសบายចិត្តអអផងអីហើយខ្ញុំអយ៉ាងម៉េចបាទអសบายបានសម្ដេចជួយហ្នឹងចឹងក្នុងមួយអាណត្តិមួយអាណត្តិយើងឃើញថាកិច្ចអភិវឌ្ឍមានកាត់ថាច្រើនណាស់ទាំងហេដ្ឋារចនាសម្ព័ន្ធរូបវន្តនិងអរូបវន្តព្រមទាំងការដោះស្រាយផ្សេងៗពីពលជាប្រវត្តិចឹងយើងឃើញថារីកចម្រើនជាបន្តបន្តបាទតាមវិធីចិត្តវិទ្យារីកចម្រើនចាចំពោះការដឹកនាំរបស់រាជរដ្ឋាភិបាលក្នុងសម័យនេះដែរគឺខ្ញុំគំនិតរបស់នេះខ្ញុំគឺថាមានគំនិតថាគឺគាត់ដឹកនាំទៅមានដូចវាថាល្អប្រជាពលរដ្ឋគ្រប់បន្លែងគឺគាត់មានដូចថាទំនុកចិត្តក្នុងការថាដូចថាសុខប្រទេសជាតិនឹងមានសុខសន្តិភាពទៅណាមកណាអីគឺវាថាដូចជាសវត្ថិភាពដូចមានភាពក៏ក្តៅក្នុងសង្គមតែម្ដងការដឹកនាំនឹងត្រឹមត្រូវបងធ្វើឲ្យប្រជាជនមានការរីកចម្រើនមានសុខសន្តិភាពមានផ្លូវគ្រប់កន្លែងធ្វើឲ្យប្រជាជនងាយស្រួលធ្វើដំណើរគ្រប់កន្លែងយ៉ាងអត់មានផ្លូវបាក់ដូចមុនអញ្ចឹងណាបងខ្លាចណាស់ពីមុនមកអ៊ំថាអ្នកឆ្លងកាត់សង្គ្រាមពលពតនេះពិបាកណាស់ដល់ចូលសង្គមនឹងហើយអ៊ំបានសុខបានសบายហើយជ្រកមកលប់ដាច់តិចរបស់សម្ដេចដែលចូលហើយអ៊ំអត់ចង់ទៅណាទៀតទេចង់នៅរស់មានជីវិតឲ្យបានយូរអង្វែងហើយប្រាប់កូនប្រាប់ចៅថាកូនកុំបោះបង់ឲ្យសោះសម្ដេចយើងល្អណាស់តែអញ្ចឹង